សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង ਐඩ් មីនម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកានឋានសូរដោកាទី10ភាគទី14តោះឡៅនេះយើងមកបន្តសាច់រឿងរបស់យើងទៀតមកភ្នែករបស់មនុស្សភ័យច្រើនឡើងក្រហមបន្ទាប់ពីមានអារម្មណ៍តក់ស្លុតកំឡុងធៀបដល់អស់ចាជាច្រើនបានកើតឡើងភ្លាមភ្លាមបន្ទាប់មកពួកគេក៏បានប្រែខ្លះទៅជាកម្មរស្មីនៃពន្លឺដែលបានចាប់យកប្រេផ្សាយចំពោះចំណុចនៃពន្លឺពោបៃតងទាំងអស់នោះ ហេហេសៀវយៀនបានត្រំតែសាច់បានតបពីបានឃើញភ្នែកក្រហមនៃក្រំរបស់ហូនយូគាត់បានបោកដៃរបស់គាត់ហើយពលឺពួរបាយតងទាំងអស់នោះហាក់ដូចជាត្រូវបានកោះហៅដោយអ្វីមួយពួកវាបានបញ្ចេញសម្លេងហូកញ្ជ្រៀវខណៈពេលដែលពួកវាបានកាច់ចេញពីដៃអ្នកដែលបានព្យាយាមចាប់យកពួកវាពួកវាទាំងអស់នោះបានប្រមូលផ្តុំគ្នាចូលទៅក្នុងដៃរបស់សៀវយៀនត្រឹមតែពី3ដងហឹមតែប៉ុណ្ណោះ សៀវយានបានបះមុខរបស់គាត់ហើយបានញញឹមទៅកាន់ដើមឈើបុរាណព្រះពោធិសត្វបន្ទទៅពីបានចាប់យកគ្រួពុយព្រះពោធិសត្វទាំងអស់នេះបងប្រុសព្រះពោធិសត្វសូមអរគុណហើយចំពោះអំណោយនេះបន្ទទៅពីនេះមកគាត់បានផ្ទត់ម្រាមដៃរបស់គាត់ហើយគ្រួពុយព្រះពោធិសត្វ២៣គ្រាប់ដែលនៅក្នុងដៃរបស់គាត់ក៏ត្រូវបានខ្ទាតចែងនិងបានបង្ហាញ់ខ្លួននៅចំពោះមុខស៊ុនអឺឆៃលិនគូឈិនយ៉ាងនៅសមាជិកដោះតៃទៀតនៃក្រុមរបស់គាត់គូឈិនយ៉ាងគូសិង នឹងមនុស្ស២៣អ្នកផ្សេងទៀតក៏បានសម្លឹងទៅមើលគ្រុបពុយព្រះពទិស័តដែលនៅចំពោះមុខពួកគេដោយភ្នែកក្តៅក្រហាយពួកគេបានចាប់យកពួកវាដែលមិនដឹងខ្លួនមុននឹងលើកដៃអរគុណទៅកាន់សៀវជីនលោកអ៊ំសៀវជីនសូមអរគុណហើយអើយវាគ្មានអវ័យនោះទេសៀវជីនបានញញឹមហើយក៏បានងក់ក្បាលរបស់គាត់គាត់បានសម្លឹងទៅមើលក្រំដែលមានភ្នែកក្រហមមុននឹងផ្ត់មរាមដៃរបស់គាត់ម្ដងទៀត ក្រពួយព្រះពោធិសត្វក៏បានហោះចេញទៅហើយក៏បានឈប់នៅចំពោះមុខនាកជំនាញអភិជាក្រិតមួយចំនួនចឹងអត់មានសុំពយុលពីអ្នកនៅខ្លះគ្នាជាអត់ដឹងអាភិជាក្រិតអាភិជាក្រិតហ្នឹងគឺមានន័យថាវាអត់លំអៀងទៅណាណាវានៅកដាលសកម្មភាពភ្លាមៗរបស់សៀវយៀនក៏បានធ្វើឲ្យអ្នកជំនាញមួយចំនួននោះមានការភ័ន្តច្រឡំពួកគេបានចាប់យកក្រពួយព្រះពោធិសត្វយ៉ាងប្រញាប់ប្រញាល់ដែលនៅចំពោះមុខពួកគេខណៈពេលដែលទឹកមុខដឹងគុណបានលេចឡើងនៅក្នុងភ្នែករបស់ពួកគេ ពួកគេបានប្រញាប់ប្រញាល់ដកខ្លួនចេញទៅឆ្ងាយយ៉ាងឆាប់រហ័សហើយពួកគេបានដឹងយ៉ាងច្បាស់ថាសៀវយៀនមិនមានបំណងចង់ឲ្យពួកគេចូលរួមនៅក្នុងសមរភូមិបន្តនោះទេក្រុមរបស់ហួនយូជាវហ្វេងកំពុងតែសម្លឹងមើលសៀវយៀនដែលកំពុងតែចែកចាយគ្រូពុជប្រពតទីសັດដោយទឹកមុខក្រៀមក្រំពុនលឺពួកក្រុមបានភ្លឺនៅក្នុងភ្នែករបស់ពួកគេអ៊យអាជួបហើយឯងកំពុងតែស្នើសុំសេចក្តីស្លាប់ហើយ ទីបំផុតជីវហ្វេងមិនអាចគ្រប់គ្រងកំហឹងនៅក្នុងចិត្តរបស់គាត់បានទេខណៈពេលដែលពលលឺពូក្រហមនៅក្នុងភ្នែករបស់គាត់គឺកាន់តែក្រាស់ឡើងសម្រេចដល់ខុងសម្បាដែលពោពេញទៅដោយចេតនាសម្លាប់ក៏បានម្លើឡើងនៅជុំវិញទីកន្លែងនេះជីវហ្វេងក៏បានបេះមុករបស់គាត់ជីវជាតិបន្ទាប់ពីបានលើកសម្រេចដល់ខុងសម្បារបស់ជីវហ្វេងដែលពោពេញទៅដោយចេតនាសម្លាប់ភ្នែករបស់គាត់គឺប្រៀបដូចជាសត្វដ៏កាចសាហាវនៅពេលដែលគាត់បានសម្លាប់ទៅលើជីវហ្វេង ជួរពេងស្រាប់តែមានអារម្មណ៍ថាត្រចៀកនៅលើស្បែករបស់គាត់នៅពេលដែលគាត់ត្រូវបះសៀវយិនសម្លឹងមករោមានតែពេលនោះទេដែលគាត់ទទួលបានអារម្មណ៍ផ្សេងខ្លាចមួយចំនួនទឹកមុខរបស់គាត់នៅតែអាប់អួរនឹងត្រចៀកភ្នែករបស់គាត់មិនចោះចាញ់ការសម្លឹងមើលរបស់សៀវយិនឡើយខណៈពេលដែលគាត់បាននិយាយដោយសម្លេងធ្ងន់ធ្ងរថាយើងបានចូលមកក្នុងដើមជួរបុរាណព្រះពុតិសាទនេះជាមួយនឹងគ្នាហើយបានជួបជាមួយនឹងឧបសគ្គជាច្រើន យ៉ាងណាក៏ដោយឥឡូវនេះឯងគឺចង់ច្អក់យកគ្រាប់ពុយប្រភពទិសដៅតែម្នាក់ឯងឯងធ្វើនេះដូចជាមិនសមហេតុផលបន្តិចទេឬសៀវយិនបោះផ្ទុសំណើចបន្តពីគាត់បាលើកដូចណេះគាត់បាននិយាយថាថាម៉េចមិនសមហេតុផលមែនទេខ្ញុំខ្លាចថានេះមិនមែនជាអ្វីដែលឯងកំពុងតែគិតនោះទេឯងគួតតែគិតចង់និយាយគ្នាដោយការប្រកន្ដាប់ដៃមែនទេ សិលយញ្ញបានចូលចាំងច្បាស់នៅក្នុងចិត្តរបស់គាត់ថាប្រសិនបើមិនមេដោយសារតកម្លាំងរបស់គាត់បាទរៀបរៀងជីវហ្វេងនោះទេទ umnong ជាជីវហ្វេងនេះនឹងវិប្រហាហើយនឹងដណ្ដើមយកក្រពុយព្រះពោធិសត្វនៅក្នុងដាច់របស់គាត់ដោយបង្ខំជាមិនខានទ umnong ជាជីវហ្វេងនឹងវិប្រហាហើយដណ្ដើមយកក្រពុយព្រះពោធិសត្វនៅក្នុងដាច់របស់គាត់ដោយបង្ខំជាមិនខានតើនេះមានអ្វីដែលមិនសមហេតុផលតើ ជាក្នុងភ្នៃរបស់ជូហ្វេញូហើយចេតនាសំឡាប់ដល់សហាវខូខៅដែលមិនអាចទប់ស្កាត់បាននោះក៏បានផ្ទុះឡើងនៅក្នុងចិត្តរបស់គាត់ប៉ុន្តែវាជាសម្ដានល្អដែលគាត់បានរក្សានៅក្នុងគំនិតដែលមិនសមហាត់ផល់មួយចំនួនហើយមិនបានវាប្រហាទៅលើសៀវយិនភ្លាមភ្លាមនោះទេផ្ទុយទៅវិញគាត់បានបែរទៅមើហួនយូហើយសំលេងរបស់គាត់គឺអាបអួរនៅពេលដែលគាត់បាននិយាយថាលោកហួនយូកុំប្រាប់ខ្ញុំថាលោកគឺសមាជិកដែលបានເຄីគាត់ឆក់យកក្រុមពុយព្រះពោធិសត្វទាំងអស់នេះ ដែលធ្វើឲ្យពួកយើងខំប្រឹងប្រែងនៅក្នុងកបឡុងពេលនេះមិនទទួលបានដំណライអអ្វីទួតតែសោះមែនទេទឹកមុខរបស់ហួនយូគឺស្ងប់ស្ងាត់គាត់មិនបានឆ្លើយតបនោះទេទិដ្ឋទៅវិញភ្នែករបស់គាត់ទាំងគូនោះគឺប្រែទៅជាស្រពោនដោយទឹកមុខអាក្រក់ហើយបានបង្ហាញនោះក៏มันពេញចិត្តនៅក្នុងចិត្តរបស់គាត់ទោះបីជាយ៉ាងណាក៏ដោយគាត់នៅតែពិបាកទប់កំហឹងនិងចេតនាសម្លាប់នៅពេលនេះហួនយូនៅស្ងៀមមួយសន្ទុះហ៊ុនពេលដែរសម្លេងដ៏ត្រជាក់របស់គាត់ត្រូវបានលើឡើង សៀវយិនសុំចិត្តរំលែកគ្រុបភុជព្រះពុទ្ធសាសនាចំនួន8មកដល់ត្រកូលខ្លួនរបស់យើងហើយនឹងក៏សំពុងបិសាមយូរាដើម្បីបញ្ចប់បញ្ហាទាំងនេះសៀវយិនក៏នឹកបន្ទាប់ពីបានលើដូចនេះគាត់បានលៀតប័ណ្ណដៃរបស់គាត់ហើយគ្រុបភុជព្រះពុទ្ធសាសនាចំនួន11គឺបានស្ថិតនៅក្នុងប័ណ្ណដៃរបស់គាត់ប្រសាណបាគាត់ដោះឲ្យគ្រុបភុជព្រះពុទ្ធសាសនាចំនួន8ទៅដល់ពួកគេនោះគាត់គឺនៅសល់តែ3គ្រាប់តែប៉ុណ្ណោះនេះមិនមែនជាអ្វីដែលសៀវយិនចង់ធ្វើនោះទេ ជានេះទៅទៀតក្រពុយព្រះពទិស័តនេះគឺមិនឥតពលដ៏អត់កំបាំងក្នុងការបង្កើតឱកាសទៅដល់បុគ្គលម្នាក់ក្នុងការឈានទៅដល់កម្រិតឌូសេងដោយជោគជ័យហើយក្រពុយព្រះពទិស័តនេះត្រូវបានគេប្រើប្រាស់ដើម្បីចម្រាញ់ឆ្នាំគ្រប់ព្រះពទិស័តផងដែរឆ្នាំគ្រប់ចំណាត់ត្រាទី8នេះដែលអាចក៏ຫາរន្ទះឆ្នាំគ្រប់9ពោះអាចនឹងបណ្ដាលឲ្យអ្នកជំនាញដែលស្ថិតនៅកម្ពុជានៅកម្រិតទី9កាសផ្លាស់ប្ដូរទាំងប្រាំ9ទៅជាឈួតប្រសិនបើកត់ផ្ដាល់ក្រពុយក្រពុយពទិស័តទាំងអស់នេះទៅដល់ បាក់ពួកទាំងពីរនេះប្រហែលជាមានមនុស្សជាច្រើនអាចទម្លុះទៅដល់កម្រិតឌូសេងតាសៀវយៀនអាចនឹងផ្ដាល់ឱកាសបែបនេះទៅដល់ពួកគេក្នុងការបង្កាត់សត្រូវដល់មានអត្ថប្រយោជន៍ដោយគ្មានហេតុផលដោយរបៀបណាទៅជាមួយនឹងចរិតរបស់សៀវយៀនគាត់នឹងមិនធ្វើអអ្វីដែលល្ងង់ខ្លៅនោះទេដូច្នេះហើយគាត់បានក្រូវីក្បាស់ធ្នំធ្នំហើយក៏បានឆ្លាតយឺតយឺតថាខ្ញុំគឺសុបប៉ាឌីសាយ ប াড় ជាការណីកាន់តែកាន់លែងនេះកាន់តែតានតឹងបន្ទាប់ពីពាក្យទាំងពីរម៉ាត់របស់សៀវយៀនបានបន្លឺឡើងជាជឿតស៊ុំ piet មួយបានสังកត់លើចិត្តរបស់មនុស្សគ្រប់រូបហើយពួកគេបានដឹងថាបញ្ហានៅថ្ងៃនេះគឺមិនអាចបញ្ចប់ដោយសន្តិវិធីបានឡើយទឹកមុខរបស់ហ៊ុនយូបានប្រែប្រួលបន្ទាប់ពីសៀវយៀនបាននិយាយពាក្យទាំងពីរម៉ាត់នោះហ៊ុនយូបានសំឡឹងទៅមើលសៀវយៀនហើយមួយសន្ទុះក្រោយមកគាត់ក៏បានងក់ក្បាលយឺតៗហើយនិយាយថាអញ្ចឹងក្នុងករណីនោះ ខ្ញុំមានតែអាចសម្លាប់ឯងជាមួយសិនប៉ាំងបន្ទប់ពីពាកសម្ដីចុងក្រោយរបស់ហ៊ុនយូបានម្លើឡើងដាក់ជំនីជាច្រើនដែលមកពីត្រកូលហ៊ុននឹងក៏សម្ពន្ធ៣3យូដាសូក៏បានបញ្ចេញកម្លាំងធេរបស់ពួកគេព្រមព្រំគ្នាដូចមានមានការអត់ធ្មត់អ្វីទាំងអស់រៀងការរបស់ពួកគេបានបញ្ចេញពលឫខណៈពេលដែលពួកគេបានធ្វើការលំពាត់ក្រុមរបស់សៀវជៀន ទឹកមុខនៃក្រុមរបស់ស៊ុនអឺបានប្រែទៅជាត្រជាត្រជាបន្តិចម្ដងបន្តិចម្ដងនៅពេលដែលត្រកូលហ៊ួននិងក៏សម្ពន្ធបៃសាមយូរ៉ាស៊ូបានបើកកាហ្វេប្រហាក្នុងពេលតែមួយពួកគេបានបោះចំភៀតទៅមុខហើយកំឡាំងធៀបនៅក្នុងខ្លួនរបស់ពួកគេក៏ចាប់ដើមចរាចរណ៍គូឆេងយ៉ាងបានស្រែកយ៉ាងត្រជាថាហ៊ួនយូតើឯងពិតជាមានកម្រងចង់ចាប់ផ្ដើមសងគ្រឹបដល់ថុំមួយរវាងត្រកូលគូនិងត្រកូលហ៊ួនមែនទេ ស្នាមញញឹមដ៏ស្រទន់បានលេចឡើងនៅលើមុខរបស់ហូនយូទៅពេលដែលគាត់បានឮសំរេចរបស់គូជីងយ៉ាង។ហាហាសង្គ្រាមធំមែនទេ?ត្រកូលហូនរបស់ខ្ញុំមិនដែលខ្លាចត្រកូលគូរបស់ឯងនោះទេ។យើងបានទុកឲ្យពួកឯងរស់នៅដោយសោកស្ដាយអស់ជាយូរមកហើយដើម្បីទុកពេលវេលឲ្យពួកឯងទាំងអស់គ្នារស់នៅបានយូរបន្តិចទៀត។តើឯងពិតជាគិតថាត្រកូលហូនរបស់យើងមិនហ៊ានបះពុះទៅដល់ពួកឯងមែនទេ? នេះដកកាយសហការរបស់គាត់បានសម្លឹងទៅមើលសៀវជីនវិញនៅពេលដែលគាត់បាននិយាយថាថ្មីថ្មីនេះគេឈ្មោះរបស់ឯងគឺបានផ្សព្វផ្សាយនៅជុំវិញតរគូលហ៊ុនរបស់យើងសម្បីតែធានសុនទី4ក៏បានបរាជ័យដែរកាសនោះខ្ញុំគឺបានប្រាប់ពួកគេថាយើងគួរតែចាប់វិធានការយ៉ាងមុតប្រសិនបើយើងធ្វើសកម្មភាពអ្វីទាំងអស់ប៉ុន្តែមនុស្សចាស់ទាំងអស់នោះបើជាមិនខ្វល់ខ្វាយទៅវិញឯងគឺបានរុញផិតជីវិតឯឡៅនេះក៏ប្រុសថាពួកគេមិនខ្វាយខ្វល់ ទោះជាយ៉ាងណាក៏ដោយខ្ញុំគិតថាយើងគួរតែបញ្ចប់ជំហរដែលបានជជែកតតាំងដាក់នៅថ្ងៃនេះកម្លាំងធាតពោះខ្មៅដ៏ក្រាស់មួយរំពេចក៏បានសាយភាយចៃពីរៀងការរបស់ហ៊ុនយូទៅគ្រប់ទីទីបន្ទុកពីពីកសម្ដេចរបស់គាត់បានបម្លើឡើងរលកនៅធម្មពលដ៏ត្រជាក់បានបន្តសាយភាយចៃពីរៀងការរបស់គាត់ទឹកមុខដ៏ភ្ញាក់ផ្អើលមួយបានលេចឡើងនៅលើមុខក្រុមរបស់សុនអឺនៅពេលដែលពួកគេបានដឹងពីរលកនៃធម្មពលដ៏អស្ចារដែលបានរៀបដាស់ចៃពីរៀងការរបស់ហ៊ុនយូ ហួនយូនេះអាចជොបចំណាត់ថ្នាក់កម្ពុជាទាំង3នៅក្នុងចំណោមយុវជនចំនួនក្រ័យនៃត្រកូលហួនមនុស្សបែបនេះគឺពិតជាពិបាកដោះស្រាយខ្លាំងណាស់សៀវជីនមកអោយខ្ញុំមើលលបងជូហ្វេងអ្នកផ្សេងទៀតនឹងត្រូវបានរៀបរៀងដោយក៏សម្ពាត់បេសាក់យុដាសួររបស់លបងនិងអ្នកជំនាញផ្សេងទៀតដែលមកពីត្រកូលហួនរបស់ខ្ញុំជូហ្វេងបានមកក្បែររបស់គាត់បន្តពីបានលឺពាកសម្ដីរបស់ហួនយូគាត់បានក៏លេកទៅមើលសៀវជីនហើយនិយាយថា ខ្ញុំក៏ចង់ប្រជុំមកជាមួយនឹងមនុស្សកំឡៃបញ្ញានេះដែរប៉ុន្តែចាប់តាំងពីលបងហ៊ុនយូបាននិយាយរួចហើយនោះខ្ញុំនឹងទុកវាឲ្យលបងចោះវាប្រហាប៉ាំងចេតនាសំឡាប់បានផ្ទុះឡើងនៅក្នុងខ្សែព្រែករបស់អ្នកជំនាញជាច្រើនដែលនៅជុំវិញក្រុមរបស់ស៊ុនអឺបន្ទាប់ពីសំឡេងដល់ត្រចះរបស់ជូហ្វេងបានលើឡើងសសរនៃកម្លាំងធៀបដ៏មានអំណាចក៏បានបែងសម្ដៅទៅកាន់ក្រុមរបស់ស៊ុនអឺដោយគ្មានមេតា ដោយប្រជុំមុខជាមួយនឹងការវិប្រហាររបស់អ្នកជំនាញជាចរើនដេមូ២ត្រកូលហួននឹងក៏សំពន្ធបីសិបយូរ៉ាស៊ូក្រុមរបស់ស៊ុនអឺក៏បានបញ្ចេញនូវសម្ពេងក្រហមដ៏ត្រចៀកដៃអាវរបស់ពូកែត្របាក់រលឹះចែងហើយសសននៅក្នុងកម្លាំងធេតទាំងអស់នោះក៏ត្រូវបានបម្លែងនៅពេលដែលពូវីនៅតែមានចម្ងាយឆ្ងាយពីរៀងការរបស់ពូកែនៅឡើយបើទោះបីជាក្រុមរបស់ពូកែមានចំនួនតែជាងក្រុមរបស់ហួនយូនឹងក៏សំពន្ធបីសិបយូរ៉ាស៊ូក៏ដោយក៏គុណភាពរបស់ពូកែគឺប្រសើរជាងបន្តែក ស៊ុនអឺក៏បានងាកទៅរកសៀវយៀននៅពេលដែលនាងបានបំបីសបសល់កំពឡាំងធៀបទាំងអស់នេះបងប្រុសសៀវយៀនហេតុអ្វីបានជាបងមិនទុកហ៊ុនយូនេះមកឲ្យខ្ញុំជាអ្នកដោះស្រាយទៅអេយ៍វាគ្មានអ្វីដែលត្រូវចាំបាច់នោះទេសៀវយៀនបានញញឹមតិចៗបន្ទាប់ពីបានឮដូច្នេះហើយមុនពេលដែលគាត់បានចូលទៅក្នុងដើមឈើបុរាណព្រះពោធិសត្វគាត់គ្រាន់តែអាចទទួលបានជាជំនួយទៅលើហ៊ុនយូដែលកំពឡាំងរបស់គាត់ស្ថិតនៅកំពូលនៃកម្រិតទី9ការផ្លាស់ប្តូរទាំង6រកសាន់បានគាត់រៀបរាប់ការជួបភ្លើង អីឡោនេះកំរិតហើយនឹងកម្លាំងប្រយុទ្ធរបស់សៀវយៀនគឺលើសហូនយូទាំងស្រុងតើហូនយូនេះមានអ្វីដែលអាចអនុញ្ញាតឲ្យគាត់ប្រយុទ្ធជាមួយនឹងសៀវយៀនបានទៅសៀវយៀនបានក្រឡេកទៅមើលអ្នកជំនាញអភិជាក្រិតមួយចំនួនដែលបានដកខ្លួនចេញទៅឆ្ងាយហើយមនុស្សទាំងអស់នេះគឺមានភារកិច្ចមម្នារើសិនបើពួកគេជួយទៅដល់ក្រុមរបស់ហូនយូនោះសំពីតដែលពួកគេនឹងប្រជុំមុខនឹងកាន់តែកាន់ឡើង ប្រាសនបាសៀវជាំមិនប្រឹកបរំថាពួកគេអាចនឹងចូលរួមជាមួយនឹងសត្រូវរបស់គាត់នោះទេគាត់ប្រកាសជានឹងមានចំណាយក្រពុយព្រះពុតិសាទ២-៣បន្ថែមទៀតនោះទេអ្នកទាំងអស់គ្នាក្រុមតែកដអស្ត្រាជាមួយនឹងជាវហ្វេងនិងអ្នកដេណូសេសសល់ហើយអ្នកជំនាញអាភជាក្រិតដេណូសេសសល់នឹងតំណងជាអ្នកពពន់ជាមួយនឹងបញ្ហានេះទេបន្តពីពួកគេទៅទូបានក្រពុយព្រះពុតិសាទ ដោយដូច្នេះហើយយើងគោះតែអាចដោះស្រាយជាមួយមនុស្សទាំងអស់នេះបានបើទោះបីជាពួកគេមានគ្នាច្រើនក៏ដោយស៊ុនអឺមិនបានស្នើសុំអអ្វីទៀតនោះទេបន្តទៅពីบ้านលឺពាកសម្ដីរបស់គាត់នាងក៏បាននិយាយថាបងគោះតែប្រុងប្រយ័ត្នផងសៀវយៀនយឺនមិនបន្តពីบ้านលឺដូច្នេះគាត់បានបោះចំភិតទៅមុខហើយបានដើរយឺតៗចេញពីក្នុងរងវងដែលកូនសម្ពន្ធបៃសាមយូឡាស៊ូនិងត្រកូលហ៊ួនបានបង្កើតឡើងមនុស្សទាំងអស់នោះក៏បានបើកផ្លូវឱ្យគាត់ដើរចេញ មិនតែបន្ទាប់ពីសៀវយៀនចាញ់ពីររងងបំណោះទេតើពួកគេបានកែតម្រង់ដែលនៅជុំវិញក្រុមរបស់ស៊ុនអឺពុនលឺពោះខ្មៅបានភ្លឺនៅក្នុងភ្នែករបស់ហ៊ុនយូហើយគាត់ក៏បានសួរនៅពេលដែលគាត់បានមើលឃើញសៀវយៀនដែលយឺតយឺតមើលមុខហើយបានឈប់នៅមិនឆ្ងាយប៉ុន្មានពីមុខរបស់គាត់តើត្បូងព្រះបរាណធូសឺគួរតែនៅក្នុងដាច់របស់ឯងមែនទេសៀវយៀនបានសើចហើយសួរថាតើឯងចង់បានវាមែនទេអញ្ចឹងចូលមកយកវាមក ហ៊ុនយូបានបិទភ្នែករបស់គាត់ហើយទឹកមុខងងឹតនឹងត្រោចជាស្រាប់តែបានលេចឡើងនៅលើមុខស្លេករបស់គាត់ទឹកមុខញោញឹមរបស់សៀវយៀនក៏បានបណ្ដាលឲ្យមានចេតនាសម្រាប់នៅក្នុងចិត្តរបស់គាត់បានកើនឡើងហ៊ុនយូបានសើចយ៉ាងត្រោចជាហ៊ឺចំចិះអណ្ដាតឲ្យបើស្រួយមែនសៀវយៀនបានញោញឹមទៅពេលដែលគាត់បានសម្លឹងទៅមើលហ៊ុនយូដែលនៅចំពោះមុខគាត់គាត់ក៏បាននិយាយថាឈប់លេងល្បែងទាំងអស់នេះទៀតទៅវាគ្មានប្រយោជន៍ទៀតនោះទេនៅចំពោះមុខខ្ញុំនោះ សៀវយៀនភ្លៀងភ្លាមនោះក៏បានប្រកណ្ដាប់ដៃរបស់គាត់វាចំពោះទៅកាន់កន្លែងមួយដែលនៅខាងឆ្វេងដៃរបស់គាត់បន្ទាប់ពីពីាកសម្ដេចរបស់គាត់បានបានលើឡើងខ ճ ល់ក្តៅមួយត្រូវបានបង្កើតឡើងនៅលើកណ្ដាប់ដៃរបស់សៀវយៀនខណៈពេលដែលការប្រែប្រួលដ៏ខ្លាំងខ្លាមួយក៏បានកើតឡើងភ្លាមៗនៅក្នុងលំហនេះបន្ទាប់មករូបរាងមួយក៏បានស្ទុះចេញពីក្នុងខ្ចល់ហើយក៏បានហោះចេញមកវិញយ៉ាងវេទនាមនុស្សម្នាក់នោះគឺជាហួនយូ ទឹកមុខរបស់ហួនយូប្រែទៅជាអាប់អួរបន្ទាប់ពីត្រូវបានបង្ខំដោយគំដាប់ដៃរបស់សៀវយៀនគាត់បានក្រឡេកទៅមើលរូបភាពបំផុនដែលស្លេកបន្តែកវានឹកស្មានមិនដល់សោះថាអារម្មណ៍របស់សៀវយៀនគឺពិតជាមឹកស្រួយណាស់សៀវយៀនបានក្រឡេកទៅមើលទឹកមុខអាប់អួររបស់ហួនយូហើយគាត់ក៏បានក្រឡេកទៅមើលសម្រភូមិដ៏ច្របូកច្របល់២ចម្ងាយមុននឹងក្រវិកបាល់ ដោយមិនបងអងយូគាត់បានបោះជំភីទៅមកស្រាប់តែកម្លាំងធាតដោះធំធេងនឹងខ្លាំងក្លាដែលមិនអាយប្រៀបទឹមបានមួយរំពេចក៏បានខ្សែភីចែងពីរៀងការរបស់គាត់ទៅគ្រប់ទិសទីកម្លាំងនេះបានខ្សែភីយពីពេញលំហទាំងមូលនៅពេលដែលវាបានលេចឡើងបុគ្គលទុនខោយមួយចំនួនក៏បានទៅទួលរងនៅសម្ពាធនេះហាកំពូលនៃកម្រិតទី9កាសផ្លាស់ប្ដូរទាំង9មែនទេទឹកមុខរបស់អ្នកជំនាញអាភិជាក្រត់ទាំងអស់នោះដែលនៅពីចំណាយស្រាប់តែបានផ្លាស់ប្ដូរ នៅពេលដែលពួកគេបានដឹកពីភាពខ្លាំងនៅក្នុងកម្លាំងដ៏ខ្លាំងក្លានេះទឹកមុខរបស់ពួកគេក៏បានបង្ហាញពីការតក់ស្លុតនៅពេលដែលពួកគេបានមើលទៅកាន់សៀវជីនពួកគេទាំងអស់គ្នាបានដឹកយ៉ាងច្បាស់ថាសៀវជីនមានកម្លាំងខ្លាំងបែបនេះកាលពីមួយខែមុននោះទេទឹកមុខរបស់ហ៊ួនយូបានញ័រនៅពេលនេះហើយមុខរបស់គាត់បានប្រែខ្លាចទៅជាអាក្រក់បំផុតមែនតែពេលនេះទេទើបគាត់បានដឹងពីមូលហេតុដែលសៀវជីនមានខ្លាចគាត់ ចំណ ላይ នោះគឺដោយសារតែកម្លាំងរបស់សៀវយៀនបានលើសឆ្ងាយពីគាត់តទៅហើយចំពោះកម្លាំងរបស់ឯងស្ថិតនៅកម្ពុជានៅកម្រិតទី9កាសផ្លាស់ប្ដូរទី9មែននោះតើឯងគិតថាខ្ញុំខ្លាចឯងមែនទេ?ហួនយូបានស្រုပ်ខ្ចប់ដង្ហើមចូលយ៉ាងជ្រៅហើយគាត់បានបង្ក្រាបភាពតក់ស្លុតនៅក្នុងចិត្តរបស់គាត់នៅពេលដែលតារ៉ាដែលបានបង្កើតឡើងដោយដៃរបស់គាត់បានផ្លាស់ប្ដូររូបសកម្មនៃត្រកូលបានលេចចេញមកជាបន្តបន្តនៅលើឆ្ងាយរបស់គាត់ ហើយកម្លាំងនៅក្នុងខ្លួនរបស់គាត់ក៏បានកើតឡើងភ្លាមភ្លាមនៅពេលដែលរូបស័កនៃត្រកូនេះបានលេចឡើងកម្លាំងរបស់គាត់ក៏បានខិតទៅជិតដល់កម្រិតរបស់សៀវយិនក្នុងពេលមួយប្រព្រឹត្តភ្នែកសៀវយិនបានញញឹមហើយបានងក់ក្បាលរបស់គាត់បន្ទាប់ពីបានដឹងពីកម្លាំងរបស់ហូនយូហាកាសផ្លាស់បដូរទាំង8មែនទេជាអក្សរអីវានៅតែមិនគ្រប់គ្រាន់នៅឡើយទេហេហេយើងនឹងដឹងថាតើវាគ្រប់គ្រាន់ហើយឬនៅបន្ទាប់ពីមានការដោះដូរគ្នារួច ហួនយូបានសើចយ៉ាងត្រចៀកត្រានៅក្នុងដៃរបស់គាត់ក៏បាក់ផ្លាស់ប្ដូរហើយគាត់ក៏បានបង្កទៅជាត្រាដ៏ស្មុកស្មាជាច្រើនកម្លាំងធាតត្រចៀកនៅក្នុងខ្លួនរបស់គាត់ក៏បានបង្កទៅជាបាតដៃពណ៌ខ្មៅដ៏គួរឱ្យភ័យខ្លាចនៅចំពោះមកគាត់ជាមួយនឹងលើបื้นដូចជាផ្លេកបន្តោសម្រេចដ៏សែនវេទនីក៏បានមើលឡើងចិញ្ចីបាតដៃហើយមានមុខដ៏ប្រែប្រផ្សេងដែលអាចមើលឃើញនៅលើនោះបាតដៃបំផ្លាច់ប្រលឹងហួនយូបានបញ្ចេញសម្រេចយ៉ាងខ្លាំង បន្ទាប់ពីសម្ដែងដល់វេទនានេះមិនមើលឡងចែងពីបាទដៃបាទដៃពូខ្មៅងងឹតនោះក៏បានប្រញាល់ប្រញាល់សំដៅទៅរោសៀវជាិនក្នុងលើបื้นដូចជាភ្លេចបន្តោបាទដៃខ្មៅងងឹតនោះมันធំនោះទេប៉ុន្តែវាបានផ្ទុកនូវកម្លាំងធៀបដែលងងឹតនឹងត្រជាកខ្លាំងហ៊ួនយូបានយល់ថាគាត់នឹងចាញ់ព្រោះសិនបើគាត់មិនបានប្រើកម្លាំងទាំងអស់ព្រោះឆាំងជាមួយនឹងសៀវជាិនដែលខ្លាំងជាងគាត់នោះទេខ្ញុំបាននិយាយរុយហើយថាវាគឺនៅតែមិនទាន់គ្រប់គ្រាន់នៅឡើយទេ សៀវយៀនម៉ាក្រូវីក៏បានរបស់គាត់យឺតជឺតទោះបីតែបាក់ដៃដ៏មេត្តាពលរបស់ហ៊ូនយូបានមិនទោះចំពោះមួយរោគាត់ក៏ដោយបន្ទាប់មកគាត់បានបោះជំភិនយ៉ាងទន់ភ្លន់ចំនួន២ទៅខាងមុខហើយក៏បានលេខមុខនៅចំពោះបាក់ដៃរបស់ហ៊ូនយូហ៊ូនយូបានសំលឹងទៅមើលដល់ខ្សែភ្នែកភញាក់ផ្អើលខណៈពេលដែលអណ្ដាភ្លើងដកដៅមួយរំពេចក៏បានលេខចែង២ដៃស្ដាំរបស់សៀវយៀនទីបំផុតវាក៏បានទះធ្នំៗទៅក្នុងបាក់ដៃខ្មៅគំងកត់នៅក្រាក់ការជប់កែងមួយក៏បានអូបលាយមួយរំពេច ខណៈពេលដែលកំពុងទាំងពីរបានបះទង្គិចគ្នាបន្ទទៅពីនោះមកគ្រប់គ្នាដែលបានមើលឃើញក៏បានស្រឡាំងកាំងនៅពេលដែលពួកគេបានឃើញបាទដៃខ្មៅងងឹតដែលត្រូវបានប្រមូលផ្តុំដោយកម្លាំងធាតភិជាត្ររបស់ហួនយូត្រូវបានបំបីដោយងាយដោយការវាយប្រហារដោយចៃដុនពីបាទដៃរបស់សៀវជៀនកម្លាំងនេះបានតុបស្កាត់ការវាយប្រហារយ៉ាងពេលប្រកតចាប់តាំងពីពេលវាមានកម្រិតខុសគ្នាទាំងស្រុង អូខ okay, េអ Hospital... ្នកទាំងអស់គ្នាសម្រាប់រឿងរបស់យើងគឺសូមបញ្ចប់ត្រឹមនឹងហ្នឹងសិនហើយហើយយើងនឹងជួបគ្នានៅពេលបន្ទាប់ទៀតអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពោសម្ដានល្អសុខភាពល្អបាយបាយ